ទឺអឺមិនមែនគុណលោកដៃមកឲ្យត្រង់ថាក៏មកឲ្យរៀមដងគួរគង់មីព្រោះតែរឹងស្រីសូមអូនឆ្លើយមកយកឲ្យអស់សង្ស័យថាសន្តិនេះមានគួរឲ្យគោកតែឆ្លើយឲ្យបងអស់ចិត្តថាសន្តិនេះមានគួរឲ្យគោកតែឆ្លើយឲ្យបងអស់ចិត្តមេត្តាអសូររៀងហថាមានគេប្រពោថានលូនទៅទុំនេះបងហ៊ានកាត់មករកកែមីមីព្រោះងាគេថាលូនហ៊ានទៅទុំនេះតាដូចគេប្រាប់ហើយឬអីមែនឬមិនមែនគន់លោកឲ្យមកឲ្យត្រង់ក៏មកឲ្យរៀបលងឈឹកឈើគួរគង់មីព្រោះតែរឹកស្រីបាទសុខរុកជួយភីកិត្តិយសទាំងអស់បាទជួយរំលឹកបានជ្រើកក៏មកបាទអោយអសង្ស័យបាទតើនេះមានគួរហើយគួរតែចាយឲ្យបងអត់ចិត្តបាទសន្តនេះមានគួរហើយគួរតែចាយឲ្យបងអត់ចិត្តដល់គូដល់គូសុំស្រីក៏មកទៅណាប្របងមានការឈឹកពីបាក្នុងអរុមរងមកតាមប្របងគួរអត់បានរងពីយកកំបីណាគួររៀបបទុកជូនស្រីស្នាទីដែលស្រីស្នាដៃរបស់ប្របងចិត្តចង់ឲ្យកន្លងពេញចិត្តពេញចិត្តខ្ញុំបកខំឆ្នៃបីថ្ងៃអត់មានតូចតែយប់ណាក៏អត់គេតែអង្គុយតែគូរូបីបានឈឹកឈើទូថាផ្លាស់ហើយអូនហើយអត់អីក៏ខឹងអូនខឹងទេពេញចិត្តអីយកពឹងប្រលឹងអត់មានអេតាបងគូយកល្អចង់ដូរសេចក្តីស្នេហ៍គុណគបៀនតាឯស្រអប្រព្រៃគំស្រីគំអានេណាព្រោះបងមានការជីវាគំអារូរងមកតាមរបងនោះល្អនឹងបានរំវងមានតំបីណាអូរបងទុកជូនស្រីស្នាអាយរបបប្រពោតយលែវតយលែវចិត្តចង់ឯកន្លងនោះល្អងពេញចិត្តទៅទេមានបងខំឆ្នៃបីថ្ងៃអត់មានដូចតាយប់ណាក៏អត់គេតែអង្គុយតែគូរូបីវ៉ាគូតាប្លង់ហើយអូនហើយហេតុអីក៏ខឹងពេញចង់ឲ្យយកវិញរលឹងអត់មានអេតាបងគូយកល្អចង់ដូរពេលក្តីស្នេហាតែសម្រេចសច្ចការវិចារអគុណគោគ្មានដែរអើមានចាក់ក្តីក្រហមចៅគុណធ្វើរាប់ពាក់បើខ្លាយបក្រហមចៃមើលមានអេមិនក្រហមចៅគុណធ្វើរាប់ពាក់បើខ្លាយបក្រហមចៃបងខំមកសំឡឹងស្បជើងបាយពី
្រឹកអីតលថ្ងៃនេះមិនតន់អស់ចិត្តពីព្រឹកអីតលថ្ងៃនេះមិនតន់អស់ចិត្តមើលទេនៃគួងអនាយកត្រង់អើយស្ទើបាយព្រោះតែលោកស្នាស្រីពិតមើលមេអេនៃគួងអនាយកត្រង់អើយស្ទើបាយព្រោះតែលោកស្នាស្រីពិតកាអើយអើយកាការប្រលិតស្រឡាញ់វិញចិត្តតែមិនមេតាប្រលាញ់វិញចិត្តពីណៃតែមិនមេតាI'm not afraid to die.
ទៅទៀតវិញWhat?
ឡង់សេរិនអង់លេប៉រិនដារិតសុំខំម៉ាស់អ៊ីវ៉ាស្រឡាញ់ខ្ញុំណាស់បងមិនប្រស្មោះគឺបងស្រឡាញ់តែអូនមួយមានសុខសៅភីប្រឡាញ់ខ្ញុំណាស់បងមិនប្រស្មោះគឺបងស្រឡាញ់តែអូនមួយបងយ៉ាបាទបើបងយ៉ាពុតជាងព្រួអញ្ចឹងថាថាតែជាងចាំបីឲ្យបងបងប្រស្រីយ៉ាងស្អាតបាត់មកគងអស់ហើយបាទហ៊ុនចិត្តឡើងកាហ៊ូហ៊ូស្មោចាំកែ
ៅសួរអាម៉ងម៉ូតូបោអភ័យភ័យអើយម៉ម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 អណិតតិចតាយស៊ីក្លោស្មាត់ឪពុកមូលផ្សារបង្កកគីស្វាយស៊ីក្លោឲ្យជាងមួយថ្ងៃធំនូអង្ការអ្នកអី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 អង្ការអ
ុកឡើងក្រហមញាំងអូនណាត់ប្លត់ស្មាច់មកនៅកកអាអូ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 អូអូអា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 យ៉ាមកយកពីតបលឺអូលឺសូតែផ្លាប់ផ្លាប់បងអងអាបងត្រឡាក់អូនឯកាត់តពកអាស្មើក្លៀងតាមវាពីជោគព្រោះពីអង្គរអភិញ្ញារត់ទៅបន្ទប់ជ្រៀងតាមវាពីជោគព្រោះពីអង្គរអភិញ្ញារត់ទៅបន្ទប់ជ្រៀងមកឡើងក៏ហោមញាក់អូនឯប្លន់ស្បែកមិននឹកក៏ស្លេះពីក៏ទួយលេងក្រឡេងមកពីញ៉ាជុលមន់អូញ៉ា
កខ្លះចាញ់អស់រពាន់ណាអ្នកខ្លះចាញ់អស់រពាន់ព្រោះតែចាំមន់ស៊ីឡានអមូតូស៊ីឡានអមូតូណាមន់ក្រុងណាមន់ក្រុងស៊ីវេលាថ្មីណាហើយអស់លុយទៀតដល់ដីឡូមន់ស្រែងទៅស៊ីទៅមេគូមន់ស្រែងទៅស៊ីទៅមេគូស្រែងហូស្រែងហូគេអស់អកូបាត់គេអស់អកូបាត់ទេចង់វិញណាណាចាមន់វិញទៅឡើងមើលព្រៃផ្លាយរឿងយកសំផាយកាត់ជើងហើយសេចក្ដីមិនទៅចេកទៅគួរចម្លែកតែមកឈ្នះអាដាមបើចាក់ខ្នៃគុំចាក់កាណាជួយតែបើចាក់ស៊ីលុយចាក់ខាងអាចេះមន់កាត់បាលីស្រីវាល្អថ្ងៃមុនចាញ់អស់ប្រាំលានទេនិយាយពីមកដល់មិនជុំបលីដេញចាប់ខ្ញុំ20ស៊ឺសាប់រត់ឡើងស្លោស្លំខ្ញុំបីក្រាំពេករបីក៏មិនតាន់យុយតែកធមមកតោណាយោយោរត់មកស្អីជួយទៀតណាយាយពីលបាយចេះទាំងអោចេះគ្មានមិនច្រឡោះតាមពីកាតេក៏ទៅតាមចំណីបរិបារំកងកលោចាក់បោច្បាសូនោះគោទឹមឆ្កែអញអញអស់គោពីនឹងអញអញមានអីសង្ឃឹមទៀតស្អែកប្រពន្ធលេខក្បាលចោលអូលេខធំក្បាលនេះប្រចាំកោចុះមកក្រុមយើងទៀតហើយលោកដៃចាប់ហើយរស់សាច់ឆ្ងាយ
ស្រីមួយមកដោយបាវាដាក់ទីងណាំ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 ងអើអូនពេលនឹងឃ្លានបំហើយម៉ែមិនដឹងយកអីមកលោកអូនទេទោះខ្ញុំបោះពេលក៏មិនបាត់យំទោះខ្ញុំបោះពេលក៏មិនបាត់យំហើយจังโตจังโต